សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆាណែលស្តេណាប់របស់យើងខ្ញុំនឹងធ្វើការលើកឡើងយកព័ត៌មានដែលតាក់ទងទៅនឹងមិនចេះតិចទេសរុបមកដល់ពេលនេះជិត400នាក់ហើយដែលពាក់ព័ន្ធទៅនឹងកាកណាសុភ័ណ្ឌនៅក្នុងវិធីមង្គលការទាំងផ្ទាល់និងទាំងប្រយោលឆាណែលស្តេណាប់របស់យើងខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះបាទ400នាក់400នាក់ដែលពាក់ព័ន្ធទៅនឹងកាកណាសុភ័ណ្ឌដែលកាកណាសុភ័ណ្ឌបានចូលរួមវិធីមង្គលការមួ
ថ្ងៃទី 15 ខែមីនាឆ្នាំ 2021 នេះ រដ្ឋបាល ស្រុកសំរោង ខេត្តតាកែវ បានបង្ហាញអំពីបញ្ជីរាយនាម អ្នកដែលពាក់ព័ន្ធជាមួយនឹងបុគ្គល វិជ្ជមាន COVID-19 កាក់ដៅ សុភ័ណ្ឌ ចំនួន 25 នាក់ និងអ្នកដែលប៉ះពាល់ដោយប្រយោលចំនួន 355 នាក់ផ្សេងទៀត នៅក្នុងពិធីមង្គលការ កាលពីថ្ងៃទី 11-12 ខែមីនាឆ្នាំ 2021 នៅភូមិក្រាំងលាវ ឃុំរវៀង ស្រុកសំរោង ចូលរួមប្រជុំប្រឆាំងនឹងជំងឺកូវីដ-19 ទាំងអស់គ្នាផងដែរសូមធ្វើជាអត្តលិខិតខ្លួនឯងរយៈពេល14 ថ្ងៃទៅមួយខែបាទនេះគឺជាករណីមួយដែលខ្ញុំចង់បញ្ជាក់បាទខ្ញុំចង់បញ្ជាក់ឃើញទេនៅពេលដែលយើងកើតជំងឺកូវីដ-19 ទៅចូលរួមនៅកម្មវិធីណាមួយឬក៏បណ្ដាលខេត្តណាមួយដែលគាត់រៀបចំកម្មវិធីនៅពេលចុងក្រោយគឺធ្វើបែបខ្លួនឯងឃើញទេអ្នកដែលបានចូលរួមទាំង4រយនាក់ហើយបុគ្គលទាំង4រយនាក់នេះត្រូវត្រ